ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2023ព្រះរាជអាជ្ញាចក្រកម្ពុជាអាចមានព្រៀងធ្លាក់ពីខសោទៅមជ្ឈុំលីលំដោយកោរន្ទះនៃកិច្ចសម្ក្រា។នៅព្រឹកថ្ងៃទី4ខែកក្កដាឆ្នាំ2023ក្រសួងធនធានទឹកនិងអូតូនីយងបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពធាតអាកាសចាប់ពីថ្ងៃទី5ដល់ថ្ងៃទី11ខែកក្កដាឆ្នាំ2023ដោយក្រសួងបានបញ្ជាក់ថា សពដានដំងនៃថេកាកដាឆ្នាំ2023ព្រះរាជាចារ្យកម្ពុជានឹងទទួលអតិពលពីប្រព័ន្ធសម្ពាធគូផ្សំនឹងខ្យល់មូលសុងនីរដ័យក្នុងកម្រិតខ្សោយលក្ខណៈបែបនេះនឹងធ្វើឲ្យដំបានទំនៀបគណ្ដាលសៃតនហៈភិបអបបរមាណមានពី24ទៅ26អង្សាសេសៃតនហៈភិបអតិបរមាមានពី34ទៅ36អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតខ្សោយទៅតិចតួចនឹងមិនជន់ដោយផ្នែកខ្លះ លីលាមដោយផ្គោអរន្តៈនឹងខជាប់កន្ត្រាចំណែកឯត្បន់ខ្ពងរៀបសិយតនហាភិបអបបារមៈមានពី24ទៅ26អង្សាសេសិយតនហាភិបអតិបរមៈមានពី33ទៅ35អង្សាសេអាចមានភ្លៀងធ្លាក់ក្នុងកម្រិតពីខ្សោយទៅតិចតួចនឹងមធ្យមដោយផ្នែកខ្លះលីលាមដោយផ្គោអរន្តៈនឹងខជាប់កន្ត្រារីឯត្បន់មត់សមុតសិយតនហាភិបអបបារមៈមានពី25ទៅ27អង្សាសេ សីតុនៈភិបតិបរមារមានពី32ទៅ34អង្សាសិអាចមានភាពធ្លាក់ក្នុងគម្រិតពីខោតទៅមជ្ឈំលីលំដោយផ្កោររន្ទះនឹងខ្យល់កន្ត្រាក់